ចំជាងដល់មកឥឡូវចេះធ្វើម៉ូតូធំទៀតធ្លាប់ឃើញតែធ្វើម៉ូតូអូតូម៉ូតូតូចតូចហើយឥឡូវចេះធ្វើម៉ូតូធំដែរហើយម៉ូតូ XN ខូចអីគេចុះម៉ូតូនេះអត់មានខូចអីច្រើនទេបងប្អូនគ្រាន់ដេវាមិនឆេះទេតែបើយើងរុញឆេះពេលម្ចាស់គាត់យកម៉ូតូមកធ្វើខ្ញុំសួរថាអូនឯងមានលុយអត់បើណាអត់សូវមានលុយទេទុកអញ្ចឹងទៅរុញជិះទៅមិនបាច់ធ្វើដេទេព្រោះម៉ូតូវាមានបញ្ហាអីទេបញ្ហាគាត់ដេទៅរុញមកតិចទៅឆេះហ่าម៉ូតូ XR នេះបងប្អូនពេលដែលយើងចុចដេវាយតាលាពឹកពឹកទេបងប្អូនហើយម៉ូតូនេះបើតាមបទពិសោធន៍ជិត100ឆ្នាំមកនេះម៉ូតូនេះគឺវាអស់ខ្ជុងដេដល់ខ្ញុំនិយាយអញ្ចឹងម្ចាស់គាត់សួរថាខ្ជុងដេយកប្រហែលជាងខ្ញុំថាខ្ជុងដេ10ដុល្លារហើយបងប្រុសថា20000បានហើយមិនដល់20000ទេជាងដល់ឯងកុំយកថ្លៃពេកដល់បងប្រុសនិយាយអញ្ចឹងខ្ញុំខឹងបណ្ដោយខ្ញុំថាឥឡូវបងឯងទិញមកដូរខ្លួនឯងមកបើថាថោកច្រឡំបើថាថ្លៃ10រៀលហ្នឹងនឹងកន្លែងទិញគ្រឿងអីតើទិញមកដាក់ខ្លួនឯងមកបងដល់ខ្ញុំនិយាយអញ្ចឹងលេងហ៊ានមាត់ជាមួយខ្ញុំបណ្ដោយហើយបងប្រុសក៏ព្រមឲ្យខ្ញុំដាក់ទៅម៉ូតូនេះបងប្អូនដូចខ្ញុំគិតអញ្ចឹងគឺម៉ូតូនេះអស់ខ្ជុងដេមែនតាមពិតទៅបងប្អូនម៉ូតូធំសេរីចាស់ចាស់អញ្ចេះខ្ញុំធ្លាប់ធ្វើច្រើនដងដែរតើបងប្អូនមិនថា XASL 9 Hot ខ្ញុំធ្លាប់ធ្វើដែរតើតែខខ្ញុំខ្ជិលខ្ញុំចង់ចាប់ការងារអីមួយច្បាស់លាស់ម៉ូតូតូចដឹងម៉ូតូតូចម៉ូតូធំដឹងម៉ូតូធំណាមួយផ្ទះខ្ញុំសបោតែម៉ូតូតូចដូចជាម៉ូតូអូតូខ្ញុំធ្វើវាមិនទាន់ផងតែបើឲ្យខ្ញុំចាប់ម៉ូតូធំផងម៉ូតូតូចផងវាអញញ៉ៃតិចហើយម៉ូតូតូចយើងធ្វើមិនទាន់ផងយើងទទួលម៉ូតូធំធ្វើអីទៀតបងប្អូនហើយអាថ្ងៃមុនបងប្អូនយើងអូម៉ូតូអេសិតតាំងពីផ្សារត្រាំខ្នាអត់មានសួរជាងណោមិនមួយម៉ាត់ទេមានអាណាខ្ញុំមានទទួលធ្វើណាឲ្យបងប្រុសអូទៅវិញយ៉ាងចលិតតតងទៅធ្វើមិនបើខ្ញុំធ្វើអត់ទាន់មែនឲ្យខ្ញុំទទួលមកឲ្យវ៉ាន់កខ្ញុំមែនហើយម៉ូតូធំមិនមែនស្រួលធ្វើអីប្រហែលហើយក៏មិនពិបាកអីប្រហែលដែរតែក៏ប្រខាតពេលវេលាយូរបើយើងទៅនេះចេះទទួលធ្វើទៅតែបើវល់បាច់ទទួលធ្វើនាំស្ទះគេស្ទះឯងទេឲ្យជាងដល់មកហេតុតែជើងខ្លីជិះម៉ូតូរកដួលរកអីអាណាបើម៉ូតូគេដេកឆេះដេកឆេះទៅឡើយចាំជិះលោទៅអីលោកឯងលោកនិយាយទៅចង់ជិះម៉ូតូគេហ្មងនិយាយហើយនិយាយទៀតថាម៉ូតូធំប្រពន្ធឲ្យទិញទេតាមពិតក្នុងចិត្តស្រឡាញ់ម៉ូតូធំខ្លាំងណាស់មិនដឹងជាថ្ងៃណាប្រពន្ធឲ្យទិញទេនិយាយទៅជាងដំបើបានម៉ូតូធំមួយជិះគ្រាន់តែអាចាក់ចាក់មិនដឹងជាអែមប៉ាណាទេព្រឹកឡើងធ្វើម៉ូតូល្ងាចឡើងជិះម៉ូតូតើដាក់អាចាក់ចាក់តាមផ្ទះបងប្អូនយើងអែមហ្មងនិយាយទៅសង្ហាហ្មងជាងដំតោះបងប្អូនបានហើយងាយហើយបានលុយ10ដុល្លារហើយហើយមិនវាល្ងាចហើយដាក់អាចាក់ចាក់តែហ្មងទៅតោះ Honda PCX 022នេះមានបញ្ហាញ័រក្បាលខ្លាំងណាស់បងប្រុសបានប្រាប់ខ្ញុំថាម៉ូតូប្រហែលថ្ងៃហ្នឹងរៀងខ្សោយណាស់ហើយរៀងញ័រញ័រដល់ចឹងខ្ញុំក៏បានប្រាប់បងប្រុសវិញថាខ្ញុំឥឡូវក៏រៀងញ័រញ័រដែរឲ្យតែពេលព្រឹកបើកទ្វារឡើងមិនទាន់ទេញ័រដៃញ័រខ្លួនញ័រទ្រូងញ័រជើងព្រោះអាពេលល្ងាចងាយដាក់តាចាក់ចាក់ច្រើនពេកចឹងឲ្យព្រឹកឡើងវាមិនសូវស្រួលខ្លួនទេវារៀងធីងធងឈឺក្បាលញ័រដៃញ័រជើងអីចឹងទៅជាងដំញ័រដោយសារចាក់ចាក់តែម៉ូតូបងប្រុសវិញញ័រដោយសារតែស្បែកឲ្យត្រឡោកវាហ្នឹងហើយស្បែកឲ្យត្រឡោកវាមិនទាន់អស់តាណាទេក៏ប៉ុន្តែបងប្រុសថាមិនស្រួលជិះទេតែបើមិនស្រួលជិះជាងដំចាត់ការហើយតែបើជាងដំបើមិនព្រមបាត់ញ័រទេជាងដំចាត់ការដែរហើយអត់មានញ៉ៃញ៉ៃច្រើនទេតែបើកំប៉ុងមកឆ្លាស់ថេងលើហ្នឹងតែក៏ជាងដំមួយណាស់តែជ្រុលថាមានមួយមានពីរតែមានពីរមានបីហើយហើយតែមានគ្នាអង្គុយទល់ណាទល់ណីហ្នឹងបានណាជាងដំអើយសំលុយខ្លះទៅប្រេងសាំងកំពុងឲ្យឡើងខ្លាំងណាស់ឥឡូវកំពុងទៅអស់ហ្គាសទៀតដឹងបានហ្គាសណាឲ្យប្រពន្ធដាំបាយទេតែក៏ជាងដំមិនភ័យទេហ្គាសឡើងទៅដល់ណាឡើងទៅព្រោះជាងដំមានភ្នំនៅចិត្តភ្នំផ្ទះជាងដំនៅចិត្តភ្នំស្រង់ថារញ៉េញ៉ៃច្រើនអត់ហ្គាសជាងដំឡើងភ្នំកាប់អូសយកមកទុកឲ្យប្រពន្ធដាំបាយហើយតែបើប្រេងសាំងវិញអត់វាមិនបានទេខ្ញុំមិនដឹងថាសង្គ្រាមពិភពលោកវាបន្តដល់ថ្ងៃណាទៀតទេបើប្រជាពលរដ្ឋរបស់ប្រទេសយើងកំពុងតែមានបញ្ហាបដើបដើអារឿងឡើងថ្លៃហ្នឹងតែខ្ញុំសរសើរគ្រឿងម៉ូតូដែរមិនសូវឡើងថ្លៃសោះវាមិនមែនថាមិនឡើងអីទេវាឡើងតិចបន្តួចអីហ្នឹងតែបើជាងដំយកមកក៏វាមិនឡើងអីដែរលក់ដែរដែរទៅឲ្យឡើងតិចតួចក៏មកឡើងជ្រុលពេកតែឡើងជ្រុលពេកឡើងដែរហ្នឹងបងប្អូនជាងម៉ូតូគ្នាយើងអើយអ្នកលក់អវ៉ាន់ឡើងតិចតួចយើងមិនបាច់ឡើងទេកុំឲ្យបានលេះពួកយើងធ្វើយ៉ាងណាព្យាយាមកាត់បន្ថយកុំឲ្យតែគេឡើងយើងឆ្លៀតឡើងដែរអសោះនោះបងប្អូនពួកយើងគួរតែអាណិតទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែជួបបញ្ហាសាំងឡើងថ្លៃម៉ាស៊ូតឡើងថ្លៃអ្វីអ្វីក៏ថ្លៃអញ្ចឹងហើយយើងលក់តែដដែលទៅបងប្អូនសង្គ្រាមវាតែចាប់ដើមទេហើយវាអាចនឹងចប់ទៅវិញអ្វីអ្វីវានឹងល្អប្រសើរជាងមុនវិញហើយអញ្ចឹងហើយកលៈទេសៈនេះបងប្អូនត្រូវតែចេះសន្សំចៃជាងដល់មកលើក៏សន្សំចៃដែរលែងសូវដាក់ចាក់ចាក់ច្រើនហើយដាក់បន្តិចតិចទេព្រោះអីលុយលើពិបាករកណាបើយាមកេះ5 6ម៉ឺនមិនមែនងាយរកលុយឯណាបងប្អូននៅមហូបក្លែមនៅអីទៀតវាអស់ប្រហែលទៅមួយថ្ងៃមួយថ្ងៃហ្នឹងមិនមែនគេហាមឲ្យផឹកទេតែក៏ឲ្យកាត់បន្ថយខ្លះទៅហើយឲ្យសម្ដីប្រហែលម៉ាត់ចុងក្រោយនេះខ្ញុំនិយាយតាមប្រពន្ធខ្ញុំទេប្រពន្ធខ្ញុំនិយាយដាក់ខ្ញុំរាល់ថ្ងៃអញ្ចឹងតែក៏ជាងដល់មានស្ដាប់ប្រពន្ធឯងតិចងាកឡើងនៅតែដាក់អាចាក់ចាក់ដែរដាក់ច្រើនដែរ អត់យូរអត់យូរមែនខកប្រហោះបានប្រហែលថ្ងៃឥឡូវប៊ីតមកមួយទៀតអាប៊ីតពីអ្នកម៉ែកូនមុនណាហូបប្រេងតាមសបុកអែសេរីឆ្នាំ021ដល់ឥឡូវនេះប៊ីត025លិចប្រេងតាមសបុកអែដែរចុះខ្ញុំប្រាប់ហើយតើថា0ប្រហែលក៏ដោយ025ក៏ដោយ026ក៏ដោយ ថាវាមានបញ្ហាជាងដំរើខ្ទេចហើយបងប្រុសក៏ថាម៉ូតូគាត់មករយៈនេះដូចជាខ្សោយខ្សោយដល់ខហើយបើខាងប្លុកផ្ទះសេះពៀនវិញដូរអស់ប្រហែលដងហើយតែម៉ូតូនៅតែខ្សោយដែរចូលជាងគេនៅភ្នំពេញជាងគេដូរស្បែកដូរឲ្យមិនសូវខ្លាំងសោះទៅធ្វើម្ដងទៀតដូរចានឃ្លីស៊ីនដល់ដូរចានឃ្លីស៊ីនហើយនៅតែមិនខ្លាំងទៀតជាងគេដាក់ចានឃ្លីលេងចានឃ្លីអូសលបឿនរើធ្វើចោះធ្វើឡើងនៅតែម៉ូតូនេះគ្មានកម្លាំងគ្មានកំហែងដែរហើយដឹងប្រុសថាមកចិត្តប្រុសប្រុសថាទាល់ហើយធ្វើម៉ូតូនឹងទាល់ហ្មងធ្វើអស់ដល់ប្រហែលជាងហើយម៉ូតូហ្នឹងសូម្បីតែឃ្លីស៊ីននេះលែងមានទេឃ្លីដាក់ប្រព័ន្ធប៉ុណ្ណាណីក៏ប៉ុន្តែម៉ូតូនៅតែស្ពឹកនៅតែគ្មានដង្ហើមស្ទុះដែរហើយចុងក្រោយខ្ញុំក៏ដោះមើលសបុកអែព្រោះតែបងប្អូនសង្ស័យថាដូចម៉ូតូប៊ីសុំ21ថ្ងៃមុនដែរម៉ែហើយមិនសង្ស័យទេម៉ូតូនេះនោះប្រេងហូរមកអស់លីងហ្នឹងមានអីទៀតបងប្អូនម៉ូតូនេះអាការៈដូចតែគ្នាទេគាត់មើលវីដេអូជាង10ថ្ងៃមុននោះគឺមិនខុសទេហើយអាការៈម៉ូតូហ្នឹងក៏វាមិនខុសគ្នាដែរគឺមានបញ្ហាទៅលើក្រវ៉ាត់ដូចគ្នាខ្ញុំមកពិតជាឆ្ងល់មែនតើបងប្អូនម៉ូតូថ្មីណាស់ហើយកឡូក៏តិចចោះពីស្ទង់ក្រវ៉ាត់វាមិនក៏ទៅជាយ៉ាងហ្នឹងចេញហេតុអីក៏វាឆាប់ខូចម្លេះអញ្ចឹងតើបើចូលជាងគីពី3គីឡូមិនឃើញសោះមកដល់ជាង10មានអីលុយសុតម៉ូតូនេះបងប្រុសគាត់ថាទាល់តែម្ដងបងប្អូនហើយគាត់មកដល់ផ្ទះខ្ញុំគឺគាត់ទុកចិត្តខ្ញុំ100%តែម្ដងគាត់ថាដោះឲ្យដោះទៅជាង10អើយឲ្យតែម៉ូតូគាត់នឹងស្រួលជិះឡើងវិញបងប្អូនមើលក្រវ៉ាត់វាមើលបាក់បាត់ហើយហ្នឹងហើយប៊ីស្តុងឡើងខ្មៅញូនហើយបើក្រវ៉ាត់បាក់បាត់ហើយប្រេងទប់ឲ្យមកជាប់ទៅបងប្អូនហើយអញ្ចឹងមកថាម៉ូតូអូតូបងប្អូនអត់មានអីក្រៅពីថែប្រេងម៉ាស៊ីនមើលសបុកអែហ្នឹងទេបើបងប្អូនថែប្រេងម៉ាស៊ីនឲ្យជាប់លាប់ម៉ូតូបងប្អូនមិនងាយមានបញ្ហាទេតែខ្ញុំនៅតែនិយាយដែរដែរថាប្រេងម៉ាស៊ីនវាមានច្រើនប្រភេទណាស់មុននឹងបងប្អូនចាក់ប្រេងម៉ាស៊ីនគួរតែមើលឲ្យបានច្បាស់លាស់សិនថាប្រេងម៉ាស៊ីនហ្នឹងវាល្អឬក៏អត់គេទទួលស្គាល់អត់គេធ្លាប់ចាក់ច្រើនគ្នាឬក៏អត់មានការផ្សព្វផ្សាយត្រឹមត្រូវឬក៏អត់មិនមែនចេះតែចាក់ចាក់ទេអាប៊ីតនេះខ្ញុំបានចាក់ប្រេងឲ្យគាត់អាល្អរួចរាល់អស់ហើយហើយក៏បានសេសមីឲ្យស្អាតឲ្យដែរមានអីបងប្អូនហើយម៉ូតូគាត់ពីមុនណាក្រងទីអត់ជាប់ទេហើយមូលទៅឆ្លក់ឆ្លក់ថប់ថប់ដល់ឥឡូវមានអីបងប្អូនណែនចេះក្រងទីពីព្រឹកទល់ល្ងាចអត់រលត់ផងម៉ូតូនេះជាងដល់បានលុយទៀតហើយបងប្អូនអើយហើយជាងដល់ទៅបានលុយហើយល្ងាចហ្នឹងដាក់អាចាក់ចាក់ទៀតហើយ។